គាត់ឃើញយ៉ាប់ចន្លងអីផ្សេងមិន blue margarita ហ្នឹងឯងអួយពណ៌ស្អាតណាស់អ្នកនរគ្នាគឺតំណងមែនតើណាចានេះគឺមួយជីវិតផលចេញអ្នកនរគ្នាគឺពណ៌ទឹកបងយើងគឺតំណងខ្លាំងមែនតើចឹងសុំឈៀមួយណាចាជាមួយ BA ជាស្រីចាជាស្រីពំលែកទឹកមាត់ទេណាអត់អត់សិនសុំម្ដងសុំសុំសុំតាHehehehe